បើសិនជាបងប្អូនចង់រកប្រាក់ចំណូលពីតាមប្រព័ន្ធ YouTube ឬក៏ហៅថាក្រុមហ៊ុន YouTube ហ្នឹងគឺបងប្អូនត្រូវតែបង្កើតនៅអឺ channel YouTube មួយបាទហើយបង្កើតហើយគឺបងប្អូនត្រូវតែចូលទៅរៀបចំវាឲ្យត្រូវគោលការណ៍ឲ្យត្រូវស្តង់ដាររបស់ក្រុមហ៊ុន YouTube អញ្ចឹងអឺខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូមួយនេះបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយចុច Subscribe នៅ Channel ថ្មីរបស់ខ្ញុំម្នាក់មួយអញ្ចឹងយើងចូលទៅរៀបចំបងប្អូនគ្នាទៅគឺខ្ញុំបានបង្ហាញអំពីការរបៀបបង្កើតនៅ Channel YouTube ប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំចេញវីដេអូអំពីការរៀបចំអញ្ចឹងសម្រាប់ដែលបងប្អូនដៃថ្មីដែលគាត់អត់ទាន់បានចេះអត់ទាន់បានដឹងបាទគឺបងប្អូនអាចមើលវីដេអូនេះពីដើមរហូតដល់ចប់បងប្អូននឹងចេះធ្វើនឹងចេះរៀបចំនៅ Channel YouTube របស់បងប្អូននឹងគឺឲ្យបាន100%បាទដោយសារមិនគិតថ្លៃទេបងប្អូនគ្នាបាទដោយសារបងប្អូនព្យាយាមមើលទៅរៀនធ្វើទាំងអស់គ្នាទៅដោយសារប្រព័ន្ធ YouTube ឥឡូវគឺវាទូទាំងប្រទេសហើយគឺគេចូលចិត្តធ្វើចូលចិត្តមើលអញ្ចឹងសូមថាបងប្អូនទាំងអស់គ្នាចូលចិត្តរកវីដេអូដែលបានបង្ហាញពីការចំណេះដឹងតិចតួចពីខ្ញុំបាទបាទអញ្ចឹងគឺមុនទៅចូលទៅ channel សូមបងប្អូនទាំងគ្នាចូលមក channel របស់ខ្ញុំថ្មីមួយបងប្អូនទាំងគ្នាបាទ OK នេះគឺជា channel ថ្មីរបស់ខ្ញុំបងប្អូនទាំងគ្នាបាទកុំភ្លេចជួយចុច subscribe នៅ channel ថ្មីរបស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបានបងទៀតបាទអរគុណ OK អញ្ចឹងយើងចូលទៅរៀបចំនៅ channel ថ្មីរបស់យើង channel ដែលទើបបង្កើតលើកមុន OK គេថយអស់មកហើយការរៀបចំនេះគឺបងប្អូនត្រូវតែមាន Chrome ឬក៏ browser ណាមួយដែលបងប្អូនចូលចិត្តប្រើអញ្ចឹងណាបងប្អូនគ្នាបាទអញ្ចឹងគឺខ្ញុំប្រើ Chrome ផងប្រើ Brave ផងអញ្ចឹងមកគឺខ្ញុំចុចទៅលើ Brave ហ្នឹងហើយយកយក sign in ជាមួយ email មុនហ្នឹងដែលខ្ញុំបង្កើតនៅ channel YouTube នឹងមុន OK ចាំទីបងប្អូនគ្នា OK នេះដោយសារខ្ញុំ sign in ហើយដល់ចាំបានវា load អញ្ចឹងអញ្ចឹងបងប្អូនមិនទាន់ sign in បងប្អូនមិនទាន់ load កន្លែងហ្នឹងឲ្យទេបងប្អូនគ្នាបាទ OK រងចាំបន្តិចទេបងប្អូនគ្នាបាទដោយសារសេវារៀង slow ហ្នឹងជាថ្ងៃអាទិត្យដល់ពេលអញ្ចឹងមានគេអ្នករែកច្រើនវារៀង slow បន្តិចហើយជាស្រ័យបងប្អូនគ្នាបាទ OK បន្តមកទៀតបងប្អូនត្រូវតែរៀបចំកន្លែងណាបងប្អូនទៅយកធំនេះមកដល់ខ្ញុំរៀបធំនេះដើម្បីឲ្យបងប្អូនស្រួលមើល OK ចឹងកន្លែងនេះគេឲ្យយើងតាំង cover បាទទី1ឲ្យយើងតាំង cover របស់យើងរូបភាពរបស់យើងមកណាគឺយើងអាចប្ដូរបានហ្នឹង OK កន្លែងដែលរៀបចំបាទបងប្អូនចុចមកកន្លែងកូនសនេះបងប្អូននេះអញ្ចឹងខ្ញុំដោយសារព្រីសិនកុំឲ្យបងប្អូនមើលឃើញអញ្ចឹងណាបងប្អូននេះមកនេះបាទកន្លែងនេះគឺកងចាក់ហ្នឹងបងប្អូននេះបងប្អូនចុចទៅលើនឹងមកបាទចុចលើនឹងមកដើម្បីចុចទៅរៀបចំនៅ channel របស់បងប្អូន OK ចាំតិចបងប្អូនគ្នា OK អញ្ចឹងកន្លែងនេះខាង general ហ្នឹងគឺវា load អញ្ចឹងហើយគឺបងប្អូនមិនចាំធ្វើវាទេ OK អញ្ចឹងទី1គឺបងប្អូនចូលមក channel នេះមកចុចលើ channel ហ្នឹងមកដើម្បីចូលរៀបចំ OK អញ្ចឹងវា load អញ្ចឹងហើយបងប្អូនគ្នាបាទអញ្ចឹងក្នុងវីដេអូមួយនេះគឺខ្ញុំប្រាប់ពីមួយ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 ទៀតបងប្អូននេះបាទអត់ទៅវែងទេដោយសារខ្លាចបងប្អូនខ្លះគាត់មើលអត់ទាន់អញ្ចឹងណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនចុចលើ channel មកគឺបងប្អូនឃើញហើយកន្លែងនេះគឺគេឲ្យយើងរើសប្រទេសបាទអញ្ចឹងបងប្អូនរើសប្រទេសមកបាទ category ហ្នឹងអញ្ចឹងប្រទេសណាដែល YouTube គេ support ឲ្យរកលុយអញ្ចឹងណាបងប្អូនគ្នាបាទដោយសារបងប្អូនស្រឡាញ់ប្រទេសណាក៏បានដែរតែទៅលើទឹកចិត្តរបស់បងប្អូនទេចំណែកខ្ញុំដោយសារស្រុកខ្មែរយើងគេនេះហើយគេទទួលស្គាល់ហើយក៏ឲ្យស្រុកខ្មែរកម្ពុជាយើងរកចំណូលបានដែរបាទដល់អញ្ចឹងខ្ញុំដាក់កម្ពុជាអញ្ចឹងបងប្អូនអាចដាក់កម្ពុជាបានបាទ OK អញ្ចឹងដោយសារខ្ញុំដាក់ហើយហើយគឺបងប្អូនទាំងគ្នាអាចដាក់តាមហ្នឹងទៅបងប្អូនទាំងគ្នាបាទជាពិសេស category គឺបងប្អូនអាចដាក់ប្រទេសថៃប្រទេស USA សហរដ្ឋអាមេរិកនិយាយរួមអត់តែប្រទេសគេ support បងប្អូនចង់ដាក់អឺទៅប្រទេសណាក៏បានដែរសំខាន់តែលើបងប្អូនធ្វើវីដេអូទេបងប្អូននេះបាទ OK កន្លែងហ្នឹងគឺយើងជ្រើសរើសដាក់កម្ពុជាអញ្ចឹងទៅបន្ទាប់មកទៀត keyword បាទ keyword នេះគឺតាក់ទងនឹងវីដេអូរបស់បងប្អូនបងប្អូននេះបាទគឺបងប្អូនធ្វើវីដេអូប្រភេទណាគឺបងប្អូនដាក់ keyword បែបហ្នឹងតែដោយសារនេះគឺខ្ញុំដាក់បានតែ2 3ទេខ្ញុំដោយសារខ្ញុំឧទាហរណ៍អញ្ចឹងណាបងប្អូននេះបាទអញ្ចឹង keyword ហ្នឹងឧទាហរណ៍ថាបងប្អូនដាក់ របៀបហ្នឹងតោះអញ្ចឹងខ្ញុំវាយពីរបៀបហ្នឹងទៅ OK របៀបរកលុយតាម YouTube ចេះធ្វើខ្ញុំឧទាហរណ៍អញ្ចឹងណាបងប្អូនគ្នាបាទហើយបងប្អូនសរសេរចេះហើយគឺបងប្អូនចុចពីតា save មកគឺវាជាប់ហើយបាទនេះក៏គឺជាវីដេអូគឺខ្ញុំឧទាហរណ៍ដល់បងប្អូនទេអញ្ចឹងបងប្អូនធ្វើវីដេអូប្រភេទណាគឺបងប្អូនដាក់អា keyword ស្ទៀងនឹងវីដេអូរបស់បងប្អូនទៅបាទដើម្បីឲ្យគេ search ទៅឃើញ channel របស់បងប្អូនវីដេអូរបស់បងប្អូនបាទ OK អញ្ចឹងសង្ឃឹមថាបងប្អូនយល់នៅក្នុងវីដេអូនេះហើយសូមអធិស្ឋានផងដោយសារមានអ្នកអាគេហូបចុកនៅចិត្តនឹងអញ្ចឹងណាបងប្អូនគ្នាបាទអញ្ចឹងវាមានសំឡេងរៀងរំខានអញ្ចឹងសូមបងប្អូនអរគ្នាអធិស្ឋានផងបាទដោយសារវារៀងមានសំឡេងចូលអញ្ចឹងណាបងប្អូនគ្នាបាទ OK អញ្ចឹងបងប្អូនអរគ្នាចូលមកទី2គឺ advanced setting អឺ advanced setting គឺយើងចូលមកកន្លែងនេះគឺបងប្អូនត្រូវតែជ្រើសរើសអឺនេះគឺខ្ញុំបរិឲ្យធំតិចបងប្អូននេះបាទគឺបងប្អូនយកកណ្ដាលនេះមកបាទគឺយើងធ្វើវីដេអូមិនមែនសម្រាប់ក្មេងៗទេអញ្ចឹងគឺយើងចុចយកកណ្ដាលមកបងប្អូននេះបាទចុចហើយគឺបងប្អូនចុចពាក្យថា save ទៅគឺជាប់ហើយនេះចុចពាក្យថា save ទៅគឺជាប់ហើយបងប្អូននេះបាទចុចពាក្យ save ទៅគឺជាប់ហើយ OK ដល់ពេលណាចុចពាក្យថា save គឺវាលោតមកអឺកន្លែងយើងដើមវិញអញ្ចឹងបងប្អូនអាចចូលទៅសារថ្មីទៅបាទបងចូលទៅសារថ្មី OK ចុចទៅលើរកកងចាក់ដែរនឹងមកហើយបងប្អូនចុចយក channel តែហ្នឹងមកបងប្អូននេះបាទ OK ហើយយើងចូលមក advanced setting OK ហ្នឹងគឺគឺយើងការរៀបចំយើងកំណត់វាឲ្យត្រូវមកបងប្អូននេះបាទ OK កន្លែងហ្នឹងគ្រីសមកបាទ caption ហ្នឹងဒါគឺយើងមកចាំគ្រីសទេកន្លែងហ្នឹងកន្លែងបងយើងបង្ហាញនិង subscribe អញ្ចឹងណាបងប្អូននេះបាទ OK ចឹងកន្លែងហ្នឹងគឺយើងរៀបចំតែប៉ុណ្្នឹងសិនទៅបងប្អូននេះបាទចាំដល់យើងគ្រប់គោលការណ៍ចាំយើងរៀបចំនៅពេលក្រោយទៀតអញ្ចឹងណាបងប្អូននេះ OK បន្តមកទៀតបងប្អូនចុចមកកន្លែងនេះអា feature នេះ OK ដើម្បីបងប្អូនធ្វើវីដេអូបានវែងគឺបងប្អូនអាចមកកន្លែងនេះបងប្អូននេះបាទជាពិសេសកន្លែងកតាហ្នឹងមកគឺបងប្អូនត្រូវតែ verify នៅលេខទូរស័ព្ទឲ្យចេញជាបៃតងហ្នឹងទៅហ្នឹងហើយដោយសារខ្ញុំបាន verify ហើយហើយណាបើសិនជាបងប្អូនអត់ទាន់ចេះ verify ហ្នឹងគឺអាច comment នៅខាងក្រោមហ្នឹងគឺខ្ញុំអាចប្រាប់ពីរបៀប verify ដោយសារខ្ញុំធ្លាប់ធ្វើម្ដងហើយបងប្អូនទាំងបាទរបៀប verify ហ្នឹង OK អ្វីដែលសំខាន់គឺខាងក្រោមនេះគឺឲ្យចេញពណ៌បៃតងដែរបងប្អូនគ្នាបាទអ្វីដែលសំខាន់គឺកាលណាយើងធ្វើគ្រប់គោលការណ៍ទៅទៅមុខទៀតគឺវាឆាប់ approve យើងឲ្យតែចេញបៃតងដោយសារនេះគឺខ្ញុំទៅតែអឺផុសទេបងប្អូនគ្នាទៅតែរៀបថតវីដេអូ ID របស់ខ្ញុំទេអញ្ចឹងវាអត់ទាន់រត់ខៀវឲ្យទេបងប្អូនគ្នាបាទវានៅអា spending 24ម៉ោងសិនបងប្អូនគ្នាបានវាឲ្យយើង OK អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនគ្នាបាទសង្ឃឹមបងប្អូនគ្នាចូលចិត្តនៅនៅទៀតបងប្អូនគ្នាបាទនៅរៀបចំមួយកន្លែងមួយកន្លែងទៀតប៉ុន្តែយើងយើងសិក្សាប៉ុណ្្នឹងសិនទៅបងប្អូនគ្នាបាទយើងរៀនធ្វើប៉ុណ្្នឹងសិនទៅឲ្យចេះសិនទៅចាំយើងចូលទៅធ្វើបន្តទៀតបាទបងប្អូនគ្នាកុំឲ្យយើងមើលច្រើនអញ្ចឹងវាវែងវាភ្លេចអញ្ចឹងណាបងប្អូនគ្នាបាទ OK អញ្ចឹងយើងថយក្រោយវិញមកបងប្អូនគ្នាបាទខ្ញុំសង្ឃឹមថាបងប្អូនអរគ្នាយល់ពីរបៀបរៀបចំនៅ channel YouTube របស់បងប្អូនហើយបើសិនជាខុសឆ្គងក្នុងការនិយាយស្ដីអីសូមអធិស្ឋានដល់ខ្ញុំផងដោយសារខ្ញុំអត់សូវចេះនិយាយទេបងប្អូនគ្នាបាទសង្ឃឹមថាបងប្អូនគ្នាអធិស្ឋាន OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទ bye bye.